ដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងទាំងអស់នេះគឺជាប្រភេទកំជ្រួចកាន់ដៃហើយនៅក្នុងនោះដែរអ្នកទាំងអស់គ្នាអាចកាន់ដៃបាញ់ដុតរីទៅខាងណាក៏បានដែរហើយអត់មានហានិភ័យអីទេប្រភេទកំជ្រួចនេះហើយរូបភាពកំជ្រួចនេះមានដើមដើមមួយរៀងវែងកន្លះម៉ែត្រហ្នឹងហើយក្នុងនោះបាញ់បានប្រមួយរយគ្រាប់កាន់ដៃបាញ់បានសូមអរគុណប្រភេទនេះក្នុងការយកទៅបាញ់ ឆ្លងឆ្នាំអាចទំនាក់ទំនងទៅលើเพจបានកំជួយប្រភេទនេះអាចទំនាក់ទំនងទិញនៅលើเพจនេះគ្រាន់តែវាយឈ្មោះដូចអ្នកនរគ្នាបានឃើញនឹងមានកំជួយជាច្រើនប្រភេទនៅលើនឹងឬមួយចុចតាមលីងដែលគេបានដាក់ឲ្យចុច